ពលរដ្ឋខ្មែរនៅអឺរ៉ុបនឹងយកញត្តិដាក់នៅអង្គការសហប្រជាជាតិដើម្បីសូមឲ្យ UN អន្តរកម្មទៅរដ្ឋាភិបាលឲ្យដោះលែងអ្នកទោសមនសិការនិងការពារបរណភាពទឹកដីការក្រុមដាក់ញត្តិនេះនៅក្រោយពេលពលរដ្ឋខ្មែរនោះនៅសហភាពអឺរ៉ុបបានធ្វើបាតកម្មនៅខាងមុខការិយាល័យអង្គការសហប្រជាជាតិប្រចាំនៅទីក្រុងសឺណែវប្រទេសស្វីសកាលពីថ្ងៃទី23វិច្ឆិកាបាតកម្មនេះគឺដើម្បីជំរុញឲ្យស្ថាប័នអន្តរជាតិមួយនេះអន្តរកម្មទៅរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយឪពុកនិងកូននៃត្រកូលហ៊ុនឲ្យគោរពសិទ្ធិមនុស្សបើកលំហប្រជាធិបតេយ្យគោរពសិទ្ធិបញ្ចេញមតិរបស់ពលរដ្ឋអ្នកនយោបាយសកម្មជនសង្គមលុបបំបាត់អំពើយុត្តិធម៌នៅក្នុងសង្គមអំពើពុករលួយពិសេសគឺរឿងការពារបរណភាពទឹកដីបាននៅនេះទីមេត្រីទៅតាមរឿងចំនួនកោះកុចវិញមេដឹកនាំគណបកមួយចំនួនលើកឡើងប្រហាក់ប្រហែលគ្នាជុំវិញនឹងវិវាទកោះកុចរវាងកម្ពុជានិងថៃដែលកំពុងតែឡើងកម្ដៅនិងជំរុញឲ្យមេដឹកនាំរដ្ឋាភិបាលពីរអ្នកឪពុកនិងកូននៅត្រកូលហ៊ុនចេញមកបកស្រាយឲ្យបានច្បាស់លាស់ថ្នាក់ដឹកនាំនៃគណបកទាំងនោះស្នើឲ្យរដ្ឋាភិបាលបើកសិទ្ធិឲ្យប្រជាពលរដ្ឋបញ្ចេញមតិក្នុងរឿងកោះកុចឲ្យបានទូលាយដោយមន្ត្រីឆ្លៀតឱកាសគម្រេចកំហែងប្រដ្ឋឡើយពីព្រោះរឿងនេះពាក់ព័ន្ធនឹងរឿងបូរណភាពទឹកដីបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីអំពីរឿងនេះខុសពីប្រទេសថៃដែលបញ្ហាកោះគុជត្រូវបានអ្នកនយោបាយមកពីគណៈបកប្រឆាំងលើកយកមកជជែកគ្នាដោយបើកចំហនិងដាក់សម្ពាធលើរដ្ឋាភិបាលខ្លួននៅកម្ពុជាឯនេះវិញមានតែគណៈបកប្រឆាំងភៀកតិចប៉ុណ្ណោះដែលហ៊ានលើកយកបញ្ហានេះមកនិយាយស្ថាបនិកនិងជាអនុប្រធានគណៈបកកែតម្រង់កម្ពុជាលោកអ៊ូចាន់រតប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី23វិច្ឆិកាថារដ្ឋាភិបាលគួរតែចេញមកបញ្ជាក់អំពីគោលជំហរក្នុងការដោះស្រាយរឿងវិវាទកោះកុចជាមួយថៃដល់ប្រជាពលរដ្ឋឲ្យបានច្បាស់លាស់គណៈអ្នកនយោបាយត្រូវគិតអំពីបូរណភាពជាតិជាធំដោយមិនត្រូវយកបញ្ហានេះមកធ្វើជាឧបករណ៍នយោបាយដែលនាំឲ្យបែកបាក់ជាតិនោះឡើយទោះជាយ៉ាងណាក្តីលោកអ៊ូចាន់រតបង្ហាញអំពីគោលជំហរចង់ឲ្យរដ្ឋាភិបាលយករឿងកោះកុចនេះប្តឹងទៅតុលាការអន្តរជាតិប្រសិនបើការចរចាជាមួយថៃលើបញ្ហានេះមិនត្រូវគ្នាខ្ញុំអំពីវាដល់ប្រជាប្រដ្ឋខ្មែរមានស្មារតីប្រុងប្រយ័ត្នមែនទែនរឿងគុណភាពទឹកដីនេះខ្ញុំមិនចេះតែមានការភ្ញាក់ផ្អើលម្ដងមួយកាលទេណាព្រោះដូចកាលពីរឿងតំបន់ព្រៃកោនអញ្ចឹងតោះពេលមានរឿងកើតឡើងមកវាភ្ញាក់ផ្អើលខ្លាំងហើយពេលដែលគេលើកឡើងគោហែមកហាក់ដូចជាមិនចាប់អារម្មណ៍ទេដូចគ្មានឬក៏មិនដែរយើងអាចបានចាប់អារម្មណ៍ទេហើយបើទោះជាមានការលើកឡើងក៏មិនងាយនឹងមានអ្នកចាប់អារម្មណ៍តោះមានអ្នករុញនឹងការចាប់អារម្មណ៍នឹងចំណែកប្រធានគណៈបកផ្នែកជុក្រលោកក្រវ៉ាញ់ដារ៉នយល់ឃើញថារដ្ឋាភិបាលកម្ពុជាគួរតែលើកយកបញ្ហាកោះគុចនេះទៅជជែកជាមួយភាគីថៃជាមុនសិនដើម្បីរក្សាទំនាក់ទំនងការទូតនិងស្ថិរភាពនយោបាយព្រោះនៅក្នុងប្រទេសថៃមានពលករខ្មែររាប់លានអ្នកកំពុងធ្វើការងារទោះជាបែបនេះក្តីលោកក្រវ៉ាញ់ដារ៉នជំរុញរដ្ឋាភិបាលឲ្យផ្ដល់សេរីភាពដល់ពលរដ្ឋបញ្ចេញមតិក្នុងរឿងកោះគុចដោយបើកចំហនឹងដោះស្រាយរឿងនេះដោយផ្អែកលើឆន្ទៈរបស់ប្រជាពលរដ្ឋនិងគិតប្រយោជន៍ជាតិជាធំហើយមិនត្រូវយករឿងបូរណភាពទឹកដីនេះមកកេងចំណេញដើម្បីប្រយោជន៍បកនិងគ្រួសារខ្លួនឯងឡើយរដ្ឋាភិបាលយើងគឺជារដ្ឋាភិបាលទុនខ្សោយខ្លាំងណាស់បានតែធ្វើអីនឹងគម្រាមកំហែងតែប្រជាពលរដ្ឋខ្លួនឯងបើអ្នកឯងមិនអត់សិទ្ធិគ្នាមិនក៏ឲ្យគ្នានិយាយមិនបានបំបិតមាត់គ្នាចាប់គ្នាដាក់គុករាល់តើលោកនឹងត្រូវរើជាមួយគេហើយមិនលោកលក់ឲ្យគេហើយអីមិនតែកិននឹងវិវាទដែនសមុទ្រនេះដែរគណៈបកចំនួនថ្មីបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី21ខែវិច្ឆិកាដោយបង្ហាញអំពីក្តីកង្វល់ពាក់ព័ន្ធនឹងបញ្ហាដែលបានកើតឡើងនៅតំបន់ដែលអះអាងថាត្រួតស៊ីគ្នានឹងរឿងកោះពុជស្ថិតនៅជាប់ព្រំដែនសមុទ្រកម្ពុជាថៃគណៈបកចំនួនថ្មីស្នើរដ្ឋាភិបាលកម្ពុជាឲ្យបង្ហាញអំពីគោលជំហរដល់ប្រជាពលរដ្ឋឲ្យបានដឹងនិងដើម្បីជៀសវាងការភាន់ច្រឡំដល់មតិជាតិនិងអន្តរជាតិអំពីអធិបតេយ្យនិងបូរណភាពទឹកដីរបស់កម្ពុជានៅក្នុងថ្ងៃដដែលនោះប្រធានគណៈបកចំនួនថ្មីលោកមីសវណ្ណរាបានបង្ហោះសារនៅលើគណនី Facebook ផ្ទាល់ខ្លួនថាបញ្ហាកោះគុចគឺជារឿងជាតិធំធេងនិងស្នើឲ្យដាក់បញ្ហានេះទៅរដ្ឋសភាដើម្បីជជែកដេញដោលរោគដំណោះស្រាយដោយតំណាងរាស្ត្រដែលជាតំណាងម្ចាស់ឆ្នោតវិទ្យុអស៊ីសេរីមិនអាចតាក់ទងប្រធានអង្គភាពអ្នកណាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណានិងអ្នកណាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសានដើម្បីសុំការបកស្រាយបានទេនៅថ្ងៃទី23វិច្ឆិកាកាលពីថ្ងៃទី21វិច្ឆិកាអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែននិងកូនប្រុសដែលជានាយករដ្ឋមន្ត្រីបច្ចុប្បន្នគឺលោកហ៊ុនម៉ាណែតបានចេញបកស្រាយព្រមគ្នាទៅលើបញ្ហាដែនសមុទ្រកម្ពុជាថៃនិងបញ្ហាកោះកុចបន្ទាប់ពីរងការចោទប្រកាន់ពីពលរដ្ឋនិងអ្នកខ្លាំមើលថាមានភាពស្ងៀមស្ងាត់និងគ្មានគោលជំហរច្បាស់លាស់ក្នុងការលើកយករឿងកោះកុចទៅជជែកជាមួយថៃក្នុងនោះ
លោកហ៊ុនសែនបានហៅអ្នកដែលលើកយកបញ្ហាកោះគុចមកជជែកថាជាក្រុមប្រឆាំងជ្រុលនិយមដែលលោកប្រដូចទៅនឹងសុភាសិតដំបៅមិនឈឺយកឈើចាក់ហើយលោកបានព្រមានថានឹងបង្កើតច្បាប់ភេរវកម្មហើយបញ្ចូលឈ្មោះបុគ្គលទាំងនោះចូលទៅក្នុងបញ្ជីភេរវករទៀតផងចំណែកលោកហ៊ុនម៉ាណែតដែលជាកូនបានបកស្រាយថាភាពស្ងៀមស្ងាត់របស់រដ្ឋាភិបាលលើបញ្ហាកោះគុចនេះគឺដោយសារភាពចាស់ទុំផ្នែកនយោបាយដោយកម្ពុជានឹងចរចាតែក្នុងលក្ខខណ្ឌផ្លូវការផ្អែកលើយន្តការដោះស្រាយជាក់លាក់ជាមួយថៃតែប៉ុណ្ណោះការបកស្រាយរបស់មេដឹកនាំនៃក្រុមគ្រួសារត្រកូលហ៊ុនរឿងកោះគុចនេះមានលក្ខណៈទុនជ្រាយនិងមិនប្រកាសប្រជាខុសពីមេដឹកនាំថៃនៃគ្រួសារត្រកូលលោកថាក់ស៊ីនដែលជាបងប្អូនធំរបស់លោកហ៊ុនសែនក្រុមមេដឹកនាំថៃប្រកាន់ជំហរមុតមាំនៅក្នុងការកាន់កាប់កោះគុចផ្ដាច់មុខព្រមទាំងចរចាយកប្រយោជន៍បន្ថែមទៀតលើតំបន់ដែលគេអះអាងថាត្រួតស៊ីគ្នាជាមួយកម្ពុជានោះទៀតផងជុំវិញរឿងនេះអ្នកជំនាញលើកឡើងថាការប្តឹងករណីវិវាទកោះគុចទៅតុលាការអន្តរជាតិជាមធ្យោបាយមានប្រសិទ្ធភាពនិងជាការពន្លត់ទំនាស់រវាងកម្ពុជានិងថៃជាពិសេសកម្ពុជាមានប្រៀបជាងភាគីថៃលើផ្នែកយុត្តិធម៌អន្តរជាតិអ្នកជំនាញផ្នែកភូមិសាស្ត្រនយោបាយតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកលោកសេងវ៉ាន់លីមានប្រសាសន៍ថាការប្តឹងករណីកោះគុចទៅតុលាការអន្តរជាតិអាចបង្ការកុំឲ្យមានទំនាស់ប្រដាប់អាវុធរវាងកម្ពុជានិងថៃហើយក៏អាចជួយឲ្យពលរដ្ឋមានទំនុកចិត្តលើរដ្ឋាភិបាលដែរស្រដៀងគ្នានេះដែរអ្នកអត្ថាធិប្បាយនយោបាយលោកគឹមសុខថ្លែងថាវិវាទកោះគុចនេះមានតែការដោះស្រាយនៅតុលាការអន្តរជាតិទេទើបអាចបំបត្តិមន្ទិលសង្ស័យព្រមទាំងបញ្ជានៅកំហឹងនិងសម្អប់រវាងប្រជាជាតិខ្មែរនិងថៃដោយឡែកប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោកម៉ែនណាមមានប្រសាសន៍ថាដើម្បីដោះស្រាយវិវាទព្រំដែនសមុទ្ររវាងកម្ពុជានិងថៃឲ្យបានជ្រះថ្លារដ្ឋាភិបាលនៃប្រទេសទាំងពីរគួរតែលុបចោលអនុស្សរណៈយោគយល់គ្នាឆ្នាំ2001ហៅកាត់ថា MOU 44ស្តីអំពីការអភិវឌ្ឍរួមគ្នាសម្រាប់វិស័យធនធានធម្មពល OCA ហើយងាកមកដោះស្រាយរឿងកោះគុចនិងកំណត់ព្រំដែនសមុទ្រដែលប្រទេសទាំងពីរអះអាងថាត្រួតស៊ីគ្នាឲ្យដាច់ស្រេចជាមុនសិនបាទកម្ពុជាមិនអាចចរចាទៅលើស្ពេភាគីទៀតទេត្រូវតែប្តឹងប្រទេសថៃហ្នឹងទៅតុលាការអន្តរជាតិបើតុលាការហ្នឹងគេកាត់ឲ្យនរណាឈ្នះបានប្រមាណ100%យកប៉ុណ្ណឹងហើយកាលណាយើងតតាំងទៅតាមផ្លូវច្បាប់ហើយគឺគ្មានករណីគម្រាមកំហែងប្រដាប់អាវុធទេពោះផ្លូវច្បាប់ជាវិធីសាស្ត្រល្អបំផុតក្នុងការដោះស្រាយដោយសន្តិវិធីហើយធ្វើឲ្យប្រជាពលរដ្ឋរួមប្រទេសទាំងពីរហ្នឹងមិនមានអារិភាពផ្លូវចិត្តទេហើយកម្ពុជាមិនត្រូវគៀបសង្កត់ប្រជាពលរដ្ឋខ្លួនឯងមិនឲ្យនិយាយទេគណៈបកក្រៅរដ្ឋាភិបាលបន្តស្នើរដ្ឋាភិបាលឲ្យបង្ហាញគោលជំហរច្បាស់លាស់ក្នុងការដោះស្រាយរឿងកោះគុចជាមួយថៃដោយមន្ត្រីនយោបាយប្រាប់មេដឹកនាំថៃបង្ហាញអំពីគោលជំហរផ្សេងនិងបកស្រាយប្រាប់ប្រជាពលរដ្ឋខ្មែរផ្សឹងទៅវិញនោះទេខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសរ៉ៃពីរដ្ឋធានី Washington